បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទមើលមកជួបខ្ញុំទៀតហើយបាទឆានែលពូ PASSAPP មានលក់កង់3មួយតឹងទឹកជាច្រើនគ្រឿងសម្រាប់ការបងប្អូនដែលចង់បានកង់3មួយតឹងទឹកបាទតម្លៃក៏សមរម្យបាទកង់3ស្អាតមានការធានាត្រឹមត្រូវបងប្អូនបាទបាទធានាត្រឹមត្រូវតែម្ដងបាទសម្រាប់កង់3មួយតឹកបាទបងប្អូនដែលចង់បានកង់3មួយតឹកមានការធានារយៈពេលយូរបាទអាចចូល channel ពូ PASSAPP បាទកង់3ជាច្រើនបងប្អូនបាទបាទបងប្អូននេះគឺសាខាទី2បាទសាខា Eon 2បងប្អូនបាទបងប្អូនអាចជំនាក់តំណងទៅម្ចាស់កង់3ផ្ទាល់មានការបងរំលោះការជួសជុលបដូរគ្រឿងបន្លាស់គ្រប់ប្រភេទតែម្ដងបងប្អូនបាទសាខា Eon 2ខ្ញុំបញ្ជាក់ម្សាទៀតបងប្អូនបាទអរគុណច្រើនបាទបាទថ្ងៃហ្នឹងគឺយើងមានកង់3មួយគ្រឿងបាទសម្រាប់ការចេញលក់គឺ Tvs019 បងប្អូនបាទប្រភេទកង់3ស្អាតបាទមួយជុំតែម្ដងបងប្អូនបាទមានបុកមានប៉ះអីទេបាទបាទបើសិនបងប្អូនចង់បានកង់3ម៉ាក Tvs019 ហ្នឹងអាចទំនាក់ទំនងមកលេខទូរស័ព្ទខាងក្រោមវីដេអូក៏បានបងប្អូនចុចលីងបាទក្រោមវីដេអូឃើញបងប្អូនអាចនឹងចុចទៅនឹងចូល account Facebook ម្ចាស់ហាងម្ចាស់កង់3នេះតែម្ដងបងប្អូនបាទបំពាក់ទៅដោយ VIP ខាងក្នុងក្រហមឈឺយ៉ាងស្រស់ស្អាតតែម្ដងបងប្អូនបាទបាទធ្វើដំណើរត្រជាក់ស្រួលបាទបងប្អូនបាទអត់មានក្តៅទេព្រោះខាងក្នុងបំពាក់ទៅដោយ VIP ពីដើមលើបាទបងប្អូនបាទបាទបងប្អូនចំណែកម៉ាស៊ីនវិញគឺស្អាតមែនទែនបងប្អូនបាទអត់មានការកូតឆ្កាញអីតិចតួចបងប្អូនបាទកង់បីស្អាតបងប្អូនបាទអរគុណសម្រាប់ការតាមដានវីដេអូពូ PASSAPP ជូនពរឲ្យបងប្អូនសុខភាពល្អរោគទទួលទានមានបានទាំងអស់គ្នាអរគុណ